អត់ប្រិមត្តសិស្សកញ្ញាជាទីមេត្រីគូដែលបងប្អូនតន្ទឹងរង់ចាំបានឈានចូលមកដល់ហើយបាទសម្រាប់ការប្រកួតគូអន្តរជាតិចុងក្រោយផងដែរដល់ឡៅចត្រាដាក់ប្រដាល់វៃមេដែលមានទេពកុសលបាទមានហារ៉ាទេពកុសលតែបានធ្លាប់ជួបជាមួយនឹងចត្រាតាំងពីគាត់មានឱកាសវាយអន្តរជាតិលើកដំបូងទៅ CBS យើងនេះគឺយើងផ្ដល់ឱកាសឲ្យគាត់លើកដំបូងតែដល់ជួបជាមួយគាត់ក៏ថាប្រកួតឃើញបងល្បីឡាវចន្ទ្រាឡាវស៊ីណាតអញ្ចឹងក៏ចង់ល្បីដូចបងបងក៏ប្រឹងហាត់បាទហាត់ទៅក៏ស្បៃដំបូងរបស់គឺមានអារម្មណ៍ថាពិបាកតែនៅតែតស៊ូហើយបើជួបជាមួយនឹងលោកគ្រូហងសឿនលោកគ្រូហងសឿនថាតកូលតកូលឡាវនេះគឺគេហៅថាមានដងពីកំណើតគេហៅថាមានទេពកសលពីកំណើតបូករួមទៅនឹងការវឹកហាត់និងការយកចិត្តទុកដាក់ទៅធ្វើឲ្យគេខ្លាំងបាទគាត់ថាគឺគេឆាប់ចាប់បានបើថាគេថាគេមានទេពកសលខាងបដាល់ហ្នឹងតាំងពីឡាវស៊ីណាតបាទតាំងពីឡាវចន្ទ្រាធ្លាក់មកដល់ឡាវចត្រាគឺគាត់ប្រាប់អ្វីដែលមានក្បាច់ចែកកទេទៅគេអនុវត្តតាមគឺគេធ្វើទៅគឺទៅមុខដល់រលូនបាទទៅដល់រលូនអញ្ចឹងចត្រាបាត់ពិសោធន៍គាត់បាទមិនជាច្រើនទេបាទមិនជាច្រើនទេតែកឡោរបស់គាត់ប្រកួតខ្មែរហ្នឹងតិចមែនទែនបន្ទាប់ពីប្រកួតខ្មែរមានបាត់ពិសោធន៍ខ្លាំងមកក៏ឈានដល់អន្តរជាតិមករហូតតែម្ដងស្លាប់ឈ្នះសាយគាត់ឈ្នះអីចឹងដែរមកយត់កុនសុននេះខាងប្រម៉ូទ័រថៃគឺគាត់ចង់ឲ្យជួបនឹង2ដងហើយកាលពីនៅកំពង់ស្ពឺនោះពីនឹងបានជួបគ្នាទៅហើយប៉ុន្តែយត់កុនសុននេះគាត់មានបញ្ហារបួសក៏ដាក់ម៉ៃសុតក៏ចត្រាយកឈ្នះបន្ទាប់មកដាក់ប្រសាទៀតតាមភាសាទឹកកាលនោះដូចជាចត្រាដល់គាត់ទៅលេងបាល់យ៉ាងម៉េចទៅមុតខ្សែកាបមករបួសដៃអត់បានបើអីទៀតនេះបាទតែពេលលើកនេះរដាក់ភាសាអីចត្រាឈឺដូរចេញទៀតឥឡូវដាក់បាល់អាទិត្យហ្នឹងក៏ដាក់បានសម្រាប់បាទដាក់បានសម្រាប់ឥឡូវចូលមកវាចត្រាដូចរឿងកាយកាយតាមព្រំសម្រាងឬក៏យ៉ាងម៉េចហើយយកកសុនក៏ឌឺណាស់ដែរយកកសុននេះគេខ្ពស់គេមកម្ដងក៏ជ្រះសួនចាន់នេះបាទគេជាសួនចាន់នេះហើយប្រកួតដល់សុកថៃក៏គេកឡោក៏ខ្លាំងដែរបាទគេវាយជាមួយទីណាផូលីនអីដែរបងប្អូនគូកងហើយចត្រាជួបហ្នឹងគេវាយជាមួយនឹងទីណាផូលីនអីអញ្ចឹងអាយ៉ាមកដល់ឆ្វេងរបស់ចត្រាចត្រាថារៀនទាត់ឲ្យបានច្រើនមើលចត្រាហើយនេះប្រមូល11ពុំតំណាងមួយស្អែកមានរឿងសរត់ទៀតបាទជាស្រួលគួរអាចវាយបាននៅតែឡាវចន្ទ្រាទេនៅឡាវចន្ទ្រាដែរវិញសុភ័ក្រអីក៏ត្រូវធ្វើការប្រកួតដល់សង់ពីនៅតែដូរដោយសារតែជំងឺនេះហើយចាប់ជើងបានកបោះដៃមួយរបស់ចត្រាណាពីគូកឡោមកអត់បានពេញពេញទឹកទេទឹកមួយពុតខ្លាំងខ្លាបានតែកន្លះទឹកបាទគូអន្តរជាតិទី2បាទបានបីទឹកដែរបាទអេឌីសាន់ដូលថៃចាំមើលគូនេះសង្ឃឹមថាពេញទឹកតែក៏ទាំងខ្ញុំទាំងគេក៏ចង់ឃើញត្រឡប់ចង់ឃើញវាយជក់ចិត្តដែរអត់ចង់ឃើញវាយពេញ5ទឹកលុំអីទេក៏ចិត្តខាតមកបាទដូរចង្គង់មួយហើយបាទចាប់គោមកទៀតកែឆ្វេងរបស់ចត្រាណាចត្រាអត់តែក្បាច់ព្រោះខ្លាំងលំងខ្លួនហើយដល់មួយដល់សម្បោអូខាងអុកកែចឹងហើយគាត់ឆ្វេងមួយបាត់ចត្រាចូលចាប់ពីយត់កុសុនទាញកែឆ្វេងណាតាឌឺច្រើនអាចនៅសន្លប់ចូលចិត្តតែដាក់ឌឺចូលចាក់ឈ្គង់មួយរបស់ចត្រាអូយបាត់លូតចាក់តែម្ដងចង្គង់មិនញុលបាក់ប្រដាប់ការពីអីហ្នឹងចាក់ឲ្យដល់ពោះកំឲ្យពេលខ្លះកលាករថាប៉ះមកអីធ្វើឈឺដល់ចាក់ដល់ឡល់លើតោះតែយើងវាយកាអញ្ចឹងបានកលាករថៃគាត់ទៅចេះថយលុំមួយបាទ
ហើយលោកលោកប្រមូលចូលបៃឆ្វេងទៀតហើយបាទចាត់ត្រាប់ដូចជាអូយបាទមកដៃហើយកត់ទាត់មួយទៀតរបស់យន់កូសុនចាត់ទៅទៅមកចាត់ត្រាវិញចូលគល់ផ្លូវល្អណាស់បាទឆ្វេងមួយទៀតរបស់ចាត់ត្រាប់ទាត់ឆ្វេងតែមួយទៀតលោកសុនដាក់ទាត់មកអត់អីទេស្រាលស្រាលទេស្រាលស្រាលទេជន់ត្រឹមតែទឹកទី1ទេចាប់ដើមកក្រើកបាទកក្រើកសង់វាស៊ីស៊ីតោះដល់ពេលវាយកាចឹងទៅថៃមានណាបាទគឺក៏ដូរមកដែរបាទគាត់អត់មានថយថយមួយមួយទេចត្រាចូលមកព្រមដឹងគុំតាំងពីពេលណាទេវាយយកវាយយកតែម្ដងអត់ស្ទងទេព្រោះតាធ្លាប់ឃើញប៉ះមួយសួនចាក់នេះដែរហើយសួនចាក់នេះនិយាយពីថាប៉ះចត្រាហ្នឹងចត្រាគាត់មិនអួតទេគាត់ចាញ់តែបន្ទុទេរតនៈឌឺអញ្ចឹងរតនៈឌឺអញ្ចឹងបាទតែខ្ញុំតែគេគឺຕົកចិត្តលើចត្រាបោះស្ដាមមួយរបស់យន់កុសុនអត់ចូលអាយ៉ាប៉ះប្រាប់ការពីបាទចត្រានឹងគោរពក៏គោរពណាស់ដែរតែវាយនឹងអត់មានគោរពពេកទេតែវាយដឹងវាយគោរពដឹងគោរពបើថាត្រឹងគីឡូបើថាចាប់ដល់ដំបងចត្រាស្លូអូយមកដៃឆ្វេងឡងាក់គាត់ឆ្វេងថែមមួយទៀតស្ទុះចូលវិញពីយន់កុសុនដល់តែចូលដល់តែវាយត្រូវបានចូលកាប់ចត្រាក៏ប្របាក់ទប់ជាមួយនឹងយកកសុននេះដែរគេគោះចូលហើយឆ្វេងមួយទៀតចូលចាប់អបអោះជង្គង់ទល់ជង្គង់អោះទល់ជង្គង់ទៀតអោះកែឆ្វេងបោះជង្គង់សងអោះជង្គង់ឆ្វេងរបស់ចត្រាកែឆ្វេងទៅបាត់ហើយអូយអលោកយ៉ាងដល់កំពុងតែរាប់កបៃឌឺមួយចត្រាឡប់បារាយវារួចទេកាច់តែតែចត្រាអូចង់សភាចត្រាតិចដែរបាទល្អហើយល្អមកមិនសើបានទេមិនសើបានទេគុកគុកមួយហើយក៏ទុកកែងបាទទុកអក្រំបីឲ្យលើបាទតែឆ្វេងនេះល្អអីល្អផ្លេះទេបាទមិនដសារមិនបានទេបាទ